លោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទូរទស្សនិកជនជាទីមេត្រីដែលកំពុងទស្សនាការផ្សាយផ្ទាល់នៅក្នុងកម្មវិធីព័ត៌មានកីឡាប្រចាំថ្ងៃដែលរៀបរៀងដោយក្រុមព័ត៌មានកីឡាទូទៅនៃអគ្គលេខាធិការដ្ឋានក្រុមប្រឹក្សាកីឡាក្រសួងមហាផ្ទៃជាទីក្រុមជាទីមេត្រីយើងឃើញថានេះគឺជាសកម្មភាពរបស់កីឡាករឈុតសេរីវ៉ាន់ថងដែលកំពុងតែសម្រុកបុកវឹកហាត់ខ្លាំងមែនទែនត្រៀមការប្រកួតនៅថ្ងៃទី27ខែមិថុនាឆ្នាំ2024ខាងមុខនេះដែលជាការប្រកួតម៉ារ៉ាតុនត្រូវជួបជាមួយនឹងជើងខ្លាំង3ប្រទេសផ្សេងគ្នាប្រកួតប្រជែងបើសិនជាវ៉ាន់ថងឈ្នះខ្លាចជាជើងឯកនឹងទទួលបានឡាន pick up ខ្លាញ់គូមួយគ្រឿងពីក្រុមហ៊ុន Gensburg ដូច្នេះដើម្បីជាជ័យជំនះនិងជាការផ្សព្វផ្សាយគុណខ្មែរវ៉ាន់ថងត្រូវប្រឹងប្រែងវឹកហាត់ខ្លាំងមែនទែនហើយស្របគ្នានោះដែររៀមច្បងនៅឯប្រទេសកម្ពុជាក៏ដូចជាគ្រូធំគ្រូតូចនៅប្រទេសកម្ពុជាក៏មានការជូនពរឈុតស្រីវ៉ាន់ថងពីចម្ងាយផងដែរវ៉ាន់ថងទទួលបានពរទទួលបានជ័យពីអ្នកនរគ្នាទាំងហើយក៏វ៉ាន់ថងមានចំណាប់អារម្មណ៍និងបង្ហាញក្តីរំភើបបែបនេះថាវ៉ាន់ថងបាទទៅហូបទេវងចាំឈើហេជាអីបើកម្លាំងហ្នឹងបងថងឡូវអត់ពាន់តមបាយណាហ៎ហើយបងបាទធ្វើតមឡើងអូខាងមុខនោះតែយួរដែរបាទតែថងបាទចិត្តដល់ថ្ងៃហ្នឹងមិញដូចជាបានឃើញសិស្សច្បងធំជូនពរនេះឃើញមកឃើញអារម្មណ៍មិនដែរហើយសប្បាយចិត្តតែអាយដលកីឡាករស៊ុបស្តាយើងជូនពរអញ្ចឹងសប្បាយចិត្តតាបានឯងឃើញសេរាគាត់និយាយចំណុចខ្លះគាត់ថាឲ្យខ្ញុំវាយឲ្យចិត្តឲ្យមុតឲ្យសឿងវាយឲ្យកាចអញ្ចឹងបងបាទបាទសម្រាប់បន្ថមមិនដែរសម្រាប់សម្រាប់ខ្ញុំយើងតែថាល្អបាទប្អូនគាត់ជារៀងច្បងគាត់ជាកីឡាល្បីគាត់អាចមើលឃើញពីចំណុចល្អល្អច្រើនយើងយើងបាទអញ្ចឹងហើយគាត់និយាយមកយើងគេថាល្អបាទស្ដាប់តាមគាត់ទៅវាយបាទតែល្អមកបន្ថមវាយដូចជាមានពេលកាចមានពេលអត់ហ៎បាទបងបាទតាមដៃពេលខេច្រើនខ្ញុំវាយតាមដៃគូបងដៃគូណាខ្ញុំត្រូវថយមួយដៃគូណាដែលខ្ញុំគិតថាខ្ញុំអាចបុកបានខ្ញុំបុកហ្មងបាទឆ្លាតជួរដល់ទៅបាទបាទបងបាទប្រភេទមិនមើលកលាខ្មែរយើងប្រឡងមកបន្ថងចាំឯកាប្រគួតណាបន្ថងវាយកាជាងគេខ្ញុំវាយកាលក្ខណៈថាមួយឥឡូវចម្រើនឆ្លោតវាយមួយគាត់ slot គាត់ឆ្លោតវាយកាគាត់ឆ្លោតវាយតែរឿងរ៉ាវវាយវាយ slot មួយគាត់យើងពិបាកត្រង់តែគាត់តែធ្ងន់ធ្ងន់បន្តែក៏អត់លឿនទេលឿនអត់លឿនទេអញ្ចឹងយើងត្រូវបកបុកកាចបាទហើយជាមួយ Elison យើងអាចកាចមួយគាត់បានទេ Elison ក៏កាលណាដែលយើងក្ជ្រោយើងកាន់តែចាញ់គាត់អាហ្នឹងមួយ Elison ជាមួយ Elison វាយចិត្តត្រជាក់បំផុតវាយចិត្តត្រជាក់អារម្មណ៍សុបាយសុបាយអត់មានតានតឹងមួយគាត់ទេហើយដូចបងខេមរាបងខេមរាយើងបុកកយ៉ាប់អាធម្មតាកយ៉ាប់មិនដែរគ្រាន់ថាគាត់រៀងស្ទើសុះអញ្ចឹងបាទពេលដែលគាត់រៀងធ្លាក់សុះយើងអាចបុកស្រួលវិញបាទហើយដូចពីសម្បត្តិអញ្ចឹងច្រើនដូចពីសម្បត្តិអញ្ចឹងយើងអត់អាចទៅដូចមួយគាត់បានទេបាទដោយសារតែកាលគាត់បកកែខាងបុកផ្ដាច់ឲ្យគេអស់សុះហើយវាយពេលគេមកបាទអញ្ចឹងយើងតាមកលៈទេសៈកលៈកោនេះមួយនេះមួយដែរបាទចង់សួរតិចមិញវ៉ាន់ថងបើហៅពេលសម្បត្តិឃើញកាលវាយជាមួយវ៉ាន់ថងហើយវាយជាមួយវ៉ាន់ណាឃើញពេលសម្បត្តិក៏រៀងផ្លាយគ្នាដែរបាទផ្លាយវាយនេះបាទគឺណាស់ណាស់រៀងផ្លាយអ
អឺការវាយមួយខ្ញុំគាត់បុកខ្ញុំគាត់បុកបុកតែវាយមួយវណ្ណាបុកវិញបុកបាទអញ្ចឹងកលាករវាអត់ដូចគ្នាទេវាទម្រង់ម្យ៉ាងម្នាក់វាវាម្យ៉ាងម្នាក់យ៉ាងម្នាក់អញ្ចឹងហ្នឹងបាទអឺថ្ងៃទី27នេះបន្ទងតាំងចិត្តអត់ថាយើងនឹងប្រើយុទ្ធសាស្ត្រអឺឆ្លាតយកទៅប្រើក៏យើងអត់បុកស្ដាច់ចោលហ្នឹងមើលទៅនេះខ្ញុំមើលវីដេអូកីឡាករបារាំងខ្ញុំឃើញថាអានេះតាមខ្ញុំគិតទេបាទខ្ញុំគិតថាវាយប្រយោយ៉ាប់មួយគាត់ដូចគាត់វាយរៀងញ៉ៃអូអញ្ចឹងខ្ញុំអាចបើសិនជាជួបគាត់ខ្ញុំអាចនឹងចូលវាយបុកវាយគៀកគៀកគៀកម៉ាត់បាទបាទបាទចុះពីរនាក់ទៀតពីរនាក់ទៀតមួយទៀតពីរនាក់ទៀតគាត់វាយធម្មតាធម្មតាឯងយើងអាចបុកក៏បានថយក៏បានតាមលក្ខណៈសាសបាទបាទបាទអញ្ចឹងចាំមើលយុទ្ធសាស្ត្របន្តទៀតអត់ទេចាស់ស្អែកបាទបាទហើយអរគុណអីដល់រៀមច្បងដល់បងប្អូនយើងអត់ទេបាទអរគុណដល់ពុកអែមប្អូនអរគុណដល់រៀមច្បងនិងកលាករលោកគ្រូលោកគ្រូក៏បានជួយពោច្រើនសម្បាមកបាទបាទសំអញនេះបាទខ្ញុំមើលហើយក៏មានកម្លាំងមានអារម្មណ៍សុខចិត្តបាទអរគុណអរគុណអរគុណផងបាទ